MYOMI ជាផលិតផលថែរក្សាស្បែកមុខដែលនាំចូលមកពីប្រទេសកូរ៉េផលិតផល MYOMI ជួយបន្តស្បែកមុខបំបាត់ស្នាមជ្រីវជ្រួញនិងស្នាមអាចរុយនៅលើមុខជំរុញកោសិកាចាស់បណ្ដុះកោសិកាថ្មីធ្វើឲ្យមុខសរលោងក្នុងរយៈពេល30ថ្ងៃក្រោយពេលប្រើប្រាស់ទំនាក់ទំនងទូរស័ព្ទលេខ0698666603 012 303 361